ឥឡូវនេះស៊ុបយើងបានឆ្អិនហើយណាបងប្អូនមកហូបជុំគ្នាជាមួយពួកខ្ញុំតោះយើងចាប់ដើមនេះយើងមានទឹកម្រេចបងប្អូនសម្រាប់ហូបជាមួយស៊ុបមកមកហើយ chạp về bông bồn nè rầy bao nhiêu nó bông bồn chanh mê bông bồn và sau chị bông bồn miền tây tận đấy ai vừa sụp hộp bịch nhầm bán nó chanh nhá bông bồn mía Nhanh nha con. Bông bông hơi. Nhanh lên.
បើសិនជាបងប្អូនចូលចិត្តវីដេអូរបស់ពួកនេះខ្ញុំសូមជួយ Subscribe និង Like ឲ្យនាងខ្ញុំដូចផងណាសូមអរគុណរីបលី bye bye ជួបគ្នានៅវីដេអូក្រោយៗទៀតណាបងប្អូន